រុនដៅ3ឈានចូលដល់អ្វីខណ្ឌាលត្រូវជះប្រងប្រជាតបើជ្រុលខ្លួនធ្លាក់ចូលទៅក្នុងនោះហើយពេលចាស់ទៅប្រកាសជាវេទនាមិនខានទេនៅពេលដែលអ្នកอายุកាន់តែចាស់ទៅច្រើនទៅអ្នកត្រូវតែជះឲ្យឆ្ងាយពីរុនដៅទាំង3នេះបើមិនដូច្នោះទេពេលចាស់ទៅអ្នកប្រកាសជាលំបាកវេទនានោះនៅមានតែបញ្ហាតែប៉ុណ្ណោះទី1 មិនយល់ពីពាក្យប្រកតក្នុងវ័យកណ្ដាលបើអ្នកចង់បង្កើតនិស្ស័យខ្ពស់កប់ពពកនិងធ្វើឲ្យអ្នកដតៃកោតសរសើរអ្នកត្រូវតែយល់ឲ្យបានច្បាស់នៅពីពាក្យពីយ៉ាងសំនាងពាក្យកណ្ដាលគឺជាពេលវេលាដ៏សំខាន់នៅក្នុងអាជីពរបស់អ្នកដែលអាចជួយអ្នកឲ្យក្រោកឡើងដូចជាខ្លែងប៉ុន្តែប្រសិនបើអ្នកបាត់បង់ឱកាសនោះអ្នកនឹងគ្មានប្រយោជន៍អស់មួយជីវិត ដូច្នេះហើយទោះអ្នកធ្វើអ្វីក៏ដោយមិនថាតូចឬធំនោះទេអ្នកត្រូវតែ ريب ចំខ្លួនឲ្យប្រុងប្រយ័ត្ននិងមានការបដោតអារម្មណ៍ខ្ពស់បើអ្នកចង់ឲ្យខ្លួនឯងរឹងមាំនិងខ្លាំងពូកែជាងមុនអ្នកគួរតែដើឲ្យស្វាហាប់កុំឲ្យអ្នកចំពោះដួលឬត្រូវអ្នកដទៃនិយាយដើមទី2បណ្ដោយឲ្យអារម្មណ៍មកដឹកនាំខុសក្បាលក្នុងវិកណ្ឌាល ចូលកុំបណ្តោយឲ្យអារម្មណ៍របស់អ្នកមកគ្រប់គ្រងលអ្នកហើយធ្វើការសម្រេចចិត្តខុសដែលបំផ្លាញកិត្តិយសនិងសេចក្តីថ្លៃថ្នូរពេលអ្នកខុសចិត្តឬជួបមនុស្សដែលនិយាយរឿងអាក្រក់អាក្រក់ពីក្រៅខ្នងអ្នកក្រាន់តែនៅស្ងៀមມັນចាំបាច់បៀងកម្ពងទៅចេះតបនឹងគេវិញគឺបានហើយមានតែពេលដែលអ្នកអាចគ្រប់គ្រងកម្ពងរបស់អ្នកបានប៉ុណ្ណោះទើបអ្នកអាចកាត់និងវិនិច្ឆ័យបញ្ហាទាំងអស់ បានត្រឹមត្រូវបំផុតបកគលកាន់តែខឹងកាន់តែបាត់បង់ខ្លួនឯងដោយហេតុនេះការនិយាយដែរមិនគួរនិយាយនាំឲ្យមានគ្រោះមហន្តរាយដោយមិនដឹងខ្លួនទី3រក្សាទំនេតំណែងដែលគ្មានប្រច័យសំដៅគឺដូចជាទំនេតំណែងស្លាប់អ្វីដែលលែងប្រាថ្នាឲ្យត្រូវលុបចោលមនុស្សវ័យកណ្ដាលត្រូវចាំថាក្រាន់តែស្គាល់នរណាម្នាក់នៅក្នុងឋានៈខ្ពស់ มันແມ່ນជាការធានានៃការទទួលបានជំនួយនោះទេវាមានចាំបាច់នៅក្នុងការសวมជាមួយអ្នកមានដើម្បីទទួលបានការគ្រប់ត្រក្នុងគ្រាលំបាកនោះឡើយអ្នកកាន់តែល្អនិងវិរិយជនកាន់តែច្រើនមិនពិតកាន់តែតិចព្រោះមនុស្សឆ្លាតនិងហ៊ានបោះបង់ចោលរាល់តំណែងតំណងដែលมันចាំបាច់គេច្បាស់ជាមិនរក្សាតំណែងជំនួយក្នុងមនុស្សដែលធ្វើឲ្យគេសោកសៅ nâng khôi chết nuôi lợi